ឯងកាន់ជើងគេហ่าឯងឯងដល់ថ្ងៃរស់នៅសាអាគេហាស៊ីផឹករងថ្ងៃបើសាអញប៉ាវលុយអញអញចេញលុយរហូតនេះ ខ្ញុំក៏មានលុយទិញផឹកដែរតា មែនទេគេឥឡូវគេលេចាក់បាតើគេចាក់បាតើមានអីបាយធំបាយខាងទៅ បាយធំបាយធំជាងបាសទៅទៀតបាសក៏ដោយធំក៏ដោយបងឈប់ប៉ុណ្ណឹងបានហើយ អាគេចាក់បាសគេចាក់បាស អូមីឯងអត់អត់អត់ចង្វាយចំណែនមែនបាយមួយគ្នាហ្មង បងបាញ់ឃើញខ្ញុំពងសម្អាតទេបង អញនឹងទៅចាប់ដៃចាប់អំបោពីនាងទុកណាសម្អាតនេះចេះសម្អាតទៅអញចេះទាំងចេះអញ តែបងឲ្យបាយមើលនេះវាហៀចងចងហៀចូលដីគ្នា ហេដល់សើតែអញសម្អាតហ្នឹងហើយបាទអញយកពីក្នុងផ្ទះអញយកមកចាក់គៀននឹងលបងហ្នឹងបងឲ្យអញដាក់នៅក្នុងផ្ទះអញក៏ខិចវាចេះក្លិនមិន ណាយើងនៅក្បែរគ្នាយើងជួយ មកទៀតហើយមកទៀតហើយ ឯងមើល តាំងមុនដាក់គ្នាទៀតហើយហើយតាំងមុនដាក់គ្នាទៀតហើយលោកអើយគាត់អញសុំមកសុករស់នៅឲ្យស្ងប់ស្ងាត់គ្រួសារអញក៏បានអញ្ចឹង មកយើងស្លាប់ពេក គូគ្រប់ពេលវាចេះ ខ្ញុំគ្រាន់និយាយស្រួលតែបងថាយើង នៅអត់មានស្រួលទេអញឃើញតាំងមាត់ប៉េះវិញឡើងគៀមឡើងឡើងប៉ោងទេ យើងនៅក្បែរគ្នាជួយសម្អាតគ្នាទៅបង ចេះសម្អាតទៅផ្ទះឯងទៅថៃ បងខ្ញុំមាននិយាយគ្រាន់យើងចង់ឲ្យស្អាតបងយើងនៅក្បែរគ្នាយើងជួយសម្អាតគ្នាចង់ឲ្យស្អាតទាំងអស់គ្នាបរិស្ថាន ចាំបាច់ គ្នាតាបង មើលមើលមើលគ្រួសារអញអត់ណាមុខមាត់ប៉ុណ្ណឹងអត់ទេណា ចឹងបានអញចង់មើលអាផ្ទះលបងជាប់គ្នាហ្នឹង រឿងអីឡូឡាមាត់ មួយមើលតាំងតាំងមាត់ដាក់អញទេ អាមាត់រឿងអីគេ កំពុងសម្អាតនៅក្បែរគ្នាចឹងយើងជួយសម្អាតគ្នា ហ្នឹងហ្នឹងហើយជួយលម្អគ្នាហ្នឹងហើយអឺអញមិន ចាប់បងស្រីនោះគាត់យកសម្រាប់មកគាត់ជះឆាច់ អញចាក់លបងផ្ទះអញតាអញចាក់លបងផ្ទះនឹងឯងហី តងើយប៉ុនពូម៉ាឯងខុសហើយ នេះអាខ្ចៅអាខ្ចៅឯងឯងចង់កាន់ជើងគេហ៎ អបាយឃើញអត់ ទេប៉ុន្តែយើងយកមកជះចឹងអីអីគ្នា ជះចឹងចឹងអីអញទៅឯងឯងកាន់ជើងគេហ่าឯងឯងដល់ថ្ងៃរស់នៅសាអាគេហាស៊ីផឹករងថ្ងៃបើសាអញប៉ាវលុយអញអញចេញលុយរហូតនេះ ខ្ញុំក៏មានលុយទិញផឹកដែរតា មែនទេឯងគប់ពេលឯងឃើញឯងដើរចេញលុយអញចេញរហូតឯងក៏មកខនបើឯងកាន់ជើងគេឯង កាលណាវារកអាណាលើថាយើងខុសត្រូវអីចឹងបាច់ចឹងយើងយកដាក់មកដុំផ្សេង អញអត់មានខុសគ្រួសារអញមិនខុសទេ ណែអាជនទី3បើមកមិនបានធ្វើអាញាកដាលកុំមកលំអៀងចឹងតើបើអញអត់ចង់ធ្វើអាតែលបងជាប់គ្នាហ្នឹង ឯងឲ្យតែកុំឲ្យធ្វើផ្ទះឲ្យជាប់មួយមួយមួយដីទៅពេលហ្នឹង តែពូម៉ែឯងពៀនគេ តែឯងឯងពៀនទេឯងអញអញចង្អុលវាដែរឯងចង្អុលវាដែរទៅឯងលេងឲ្យផឹកស៊ីជាមួយទៅឯង ឈប់ទៅប្រាប់ឲ្យមនុស្សចឹងផឹកស៊ីជាមួយគ្នាដល់ពេលកាន់កាន់ជើងមិន ទេឯងណាទៅទេឯងហ្នឹងអញមិនដឹងអញក្រិតចឹងអញមិនមិនមិនធ្វើផ្ទះជាប់ទេអញប្រាប់ហើយ យើងនិយាយអ្នកចិត្តខាងនិយាយស្រួលគ្នាទៅ និយាយស្រួលបើនិយាយស្រួលនិយាយមើលមុខគ្នាមិននិយាយបងបងនៅបោះទេ ហ្នឹងវាភ្លឺ ឌឺ ណែបើនាងឯងកុំចង់ឲ្យមានរឿងឆ្លោះនាងឯងសាំងលបងកពូឡើង3ម៉ែត្រ អត់ឲ្យរឿងផ្ទះចេញរឿងផ្ទះចេញហ្នឹង រឿងហាមសោះហ្នឹង បាទបាទនិយាយមួយបងតា មែនមែនមែនហើយគេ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 វាដឹងខ្លួនដឹងខ្លួនវាខុស វាដឹងវាខុស គេដើរចេញហ៎ ថានៅនឹងមកកុំខ្ទប់នឹងទៅ ពៀនគេដែរតើម៉ា អាហ្នឹងឯងពៀនពៀនឯងត្រូវបានឯង វាខុសតំណងថាយករាមដាក់ មកកុំនៅថោ អត់ទេនិយាយមកវាច្បាស់ហេឯងខ្លាំងវិញហើយលេចឲ្យផឹកមួយអញឥឡូវឯងធ្វើអីចេះមិញអាណាខុសអាណាត្រូវ យាយទីរួមមកម៉ាក់ឯងហ្នឹងគូមិនមិនចង់រស់រឿងគេដែរ អញមិនចង់ទេ ម៉ាក់ឯងគូមិនទៅជា អើបើនិយាយចឹងអញល្អជាមួយនេះផឹកមួយនេះបានទៀត គាត់ទៅប្រាប់អ្នកចឹងណាកុំអីចឹង5អីផ្ដេសផ្ដាច់ចឹង និយាយស្លូវស្លូវតែទៅខ្ញុំស្ដាប់អញវាលឺដែរអញទេហ្នឹង ហើយតើពិតមានចំណុចល្អតា អញល្អទេពេលអញ អូណាលឺយើងកើតមក តិចទៀតផឹកមួយគ្នាអញ្ចឹងបានបានផឹកស៊ីមួយគ្នាកើត ហ្នឹងហើយនាងក៏ចឹងដែរបោះបោះកំប៉ុសដាក់ផ្ទះគេ ដាក់ផ្ទះគេអានេះ ប៉ុន្តែគាត់អ្នកអានពៀនគេតិច អើពៀនគេពៀនដល់គេពៀនដែរ អីអីចឹង អើអើអញ្ចឹងស៊ីផឹកមួយគ្នាបានទៀតហ្នឹងកម្មវិធីជប់នេះរងថ្ងៃដឹកវិញអត់ច្រឡះមុខដាក់ឱកាសមកស្វាងតិចឯងបន្តទៀតទេហៅចៅហ្នឹងឯងលើកចៅអើទៅនេះទៅអើមកទូទៀតរៀបចំប្រជុំគ្នាទៀតមកអើដាក់មកប្រាវទៀតមកអើដឹងសើទេអញវាចូលចិត្តសប្បាយចឹងតាំងពីដើមមកអើអើមកចឹងអើហើយនិយាយហើយណាចង់ស៊ីចង់ផឹកឯងនិយាយអីដល់ទៅកាន់ជើងអញមិនកាន់ជើងអត់ទេប្រាប់ហើយ អូយខ្ញុំដឹងកំហុសហើយតា អើដឹងគ្រួសារអញវាមិនហើយ ខឹងថ្ងៃមុនខ្ញុំខ្ញុំអត់ឲ្យប្តីខ្ញុំរាប់អានណាតែគាត់តែប្តីខ្ញុំតាំងឥឡូវគាត់កែមន់កំពុងតែដុតតាមបន្តិចទៀតឆ្អិនណាឃើញឃើញចាស់ក្លិនឈ្ងុយមកហ៎ អូយសោធ្វើចឹងត្រូវហើយសោ មកមកមក ខ្ញុំអញ្ចឹងគ្រួសារខ្ញុំចង់សប្បាយរាប់អានណាអ្នកចិត្តខាងតែស្អប់អាអ្នកចិត្តខាងក្លាប់វាចង់តែមកទៅរឿងអ្នក លោតបោនិយាយនិយាយត្រូវ100បន្ទុក100និយាយត្រូវ100 ហើយគេដាក់មកកន្លះកេះឬមួយកេះទៀតមក ហៅតាហៅតា ចា ហៅតាហៅគេមកតាផ្ទះអញទាំងត្រាស៊ីផឹកអត់ដែលស្ងាត់ទេតែតែឥឡូវគេវាហាមរឿងចាក់បាសចាក់អីណាអា គេឲ្យយើងចាក់បាសចៃថ្លង់គេហ៎ គេឲ្យឡូឡា អេឥឡូវយើងទៅវិញធានបត់ ចាក់បាសឡូឡាលឺ អើអើអើយើងជឿងលេជឿងលេជឿងលេ មកដាក់មកមក ជឿងលេ ដាក់ខ្ញុំអ្នកជ្រៀង ជឿងលេអើអត់ជឿងបាត់អីអត់ជឿងបាត់អី បាត់អីខ្ញុំជ្រៀងបាត់ហ្នឹង តតជ្រៀងហ្នឹងមកគេលេកោត ស្នេហាក្រុមពេលគេត្រីបងសុំតាមដៃស្នេហាកុំព្រួយចាំជួដំណាំ ដល់ចាំបាយ ហើយអើយដាក់បាកាសបន្តិចសិឲ្យស្រឡះខ្លួនធ្វើអីកុំកើតធ្វើអីកើតអីកុំបានអីកុំបាននេះអត់កើតទេតោះតែប្រាប់មកមកទៅបើមិនប្រាប់ទេគឺនៅតែអញ្ចឹងអូយលោកឯងលោកឯងខំបាននេះនេះ ហេហេយូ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  អើឈប់ យេយេវិញវិញ ខ្ញុំសូមបកអស់លោកទាំងអស់គ្នានេះខ្ញុំហៅអស់លោកចុះ ហើយហើយហើយ ខ្ញុំថ្លង់ណាស់មួយថ្ងៃមួយថ្ងៃពីយប់ផងពីថ្ងៃផងព្រឹកផងខ្ញុំទ្រាំមិនបានខ្ញុំធ្វើការវេនយប់អាសូរដល់ខ្ញុំនេះខ្ញុំអត់បានដេកបាន ទៅស៊ីផឹកយប់គេឥឡូវគេលេចាក់បាយទៅគេចាក់បាយទៅមានអីបាយធំបាយខាងទៅ បាយធំបាយធំជាងបាសទៅទៀតបាសក៏ដោយធំក៏ដោយឈប់ប៉ុណ្ណឹងបានហើយ អាគេចាក់បាសថាគេចាក់បាស អូមីឯងអត់អត់អត់ចវាយចំណែនមែនបាយមួយគ្នាហ្មង មីមីឯងបើកចិត្តឲ្យតលាយមីថាធុងខ្ញុំវៃប៉ុណ្ណឹងលឺជាងធុងបាសបើអញ្ចឹងការគេមិនបាច់ដាក់ធុងបាសគេមកវៃលឺជាងមីឯងកុំមកចេះឲ្យរបៀបឲ្យបើកចិត្តតលាយទីមកអ្នកចិត្តខាងមួយគ្នាណា ខ្ញុំប្រាប់មកហើយខ្ញុំនិយាយល្អមកនេះកុំឲ្យខ្ញុំកាចខ្ញុំប្តឹងភូមិឃុំខ្ញុំប្រាប់ ប្តឹងនិយាយប្តឹងប្តឹងរងចាក់ទុំបាស ភូមិឃុំគ្នា អូយគ្រួសារម្នេះខ្លាចងាប់ហើយ ពេលយប់ទៅពេលយប់វាឡូឡាតែខ្ញុំធ្វើនេះថ្ងៃពន្លឺថ្ងៃឲ្យមើលមើល ចាំឲ្យយកអ្នកចិត្តខាងផងអ្នកណាក៏គេខ្លាំងគេអត់ហ៊ាន ចិត្តខាងវាថ្ងៃវាសិតមកគេ ប៉ុន្តែខ្ញុំទ្រាំអត់បាននេះ ណែនិយាយបើថាយប់លុបអាហ្នឹងវាសមមកហាមគាត់ថ្ងៃ ខ្ញុំប្រាប់ហើយខ្ញុំធ្វើការយប់អាសូរខ្ញុំផងខ្ញុំសុំសាពះខ្ញុំអត់បានដេកបានទេ ចាគេអាគេយប់ឡើងគេមិនដេកថ្ងៃឡើងគេមិនស៊ីផឹកចឹងហើយ អូមីមីឯងថាមីឯងធ្វើការយប់មីឯងមកដេកថ្ងៃអូចង់ឲ្យគេឲ្យគេមកភូមិនោះឲ្យស្ងាត់តាមមីឯងឲ្យមីឯងដេកទៅហ៎អើបើដឹងចឹងទៅឥឡូវមីឯងបដូរពីការងារមីឯងមកធ្វើថ្ងៃមកទៅដេកយប់វិញទៅ យកចិត្តគេមកដាក់ចិត្តអ្នកឯងវិញតែអ្នកឯងគិតយ៉ាងម៉េចណាយប់គេធ្វើការថ្ងៃគេសុំសម្រាហើយមិនមែនមកវាយក្ដុងក្ដាំងអីចឹងព្រឹកល្ងាចថ្ងៃយប់ចឹងទេអាសូរគេផងអ្នកចិត្តខាងសងខាងគេអត់ហ៊ាននិយាយគេខ្លាចណា តែគេគ្រប់គេគ្រប់ឯងអត់ចេះគ្រប់គេ ខ្ញុំមកសុំវលោកអើយខ្ញុំមកសុំវ នេះអូនឯងឃើញទេថាមីផ្ទះខាងមីផ្ទះខាងឆ្វេងទៅច្រឹកចឹងមីផ្ទះស្ដាំចឹងទៀតឃើញអត់ ខ្ញុំអត់ចង់ក្តៅក្រហាយទេណាថាពីណាមីផ្ទះខាងឆ្វេងខាងស្ដាំ ខ្ញុំនិយាយឲ្យមីឯងមែនខ្ញុំនិយាយតែ និយាយមីដល់មីដល់ តើហៅពូមកបើពេញមកពូពូពូ អូពូខ្ញុំតែមកបំចប់ឡើយណា ចប់ហើយ ឥឡូវបានហើយណាខ្ញុំសុំបខ្ញុំនិយាយតាមសម្រួលថាសបាយក៏សបាយទៅប៉ុន្តែណាវាមានដែនកំណត់ផងប៉ុន្តែឃើញក្រុមក្មួយឯងទាំងអស់គ្នានេះយប់ក៏លេងថ្ងៃក៏លេងព្រឹកក៏លេងហើយចូលណាដេកពួនបាន គ្រួសារខ្ញុំមិនចឹងគ្រួសារខ្ញុំចូលចិត្តសបាយណាគ្រួសារយើងចូលចិត្តសបាយ ចូលចិត្តសបាយថាអត់មានដែនកំណត់មិនតែពួកខ្ញុំសបងអត់ដេកបាត់មានមានណាណាំកំណត់ត្រឹមហ្នឹងដែនកំណត់ត្រឹមត្រឡប់ហ្នឹង ខ្ញុំខន្តីសារចាស់ហើយខ្ញុំមិនចង់ឆ្លោះជាមួយចាស់ទេ ចេះបើសិនជាគ្រួសារអ្នកឯងដូចគ្រួសារខ្ញុំណាអ្នកឯងខ្ញុំវាយឡូឡាចឹងចុះអ្នកឯងខឹងដែរអត់ គេសាមើលសាមើលសាមើលមកខ្ចប់បងខ្ញុំហ្នឹង